ហើយជាស្រីស្រីទាំងអស់ពេញមកស្រុកខ្មែរនេះគេនាំគ្នាដឹងពីចរិតខ្ញុំអស់ហើយមើលទៅក៏មិនដឹងបានជានៅទីណាក៏ដោយគេហាក់អត់យកចិត្តទុកដាក់នឹងខ្ញុំអីសោះអត់បានការជាមួយអ្នកលក់សង្ខ្យាបាត់ដំបងខ្ញុំក៏បន្តដំណើរទៅមុខទៀតខ្ញុំនិយាយនេះគឺសុទ្ធតែជារឿងកន្លងអូមកហើយទាំងអស់កាលណាទៅដល់ដំណាក់ចង្អើពីអ្នកបិទឈិតកំឈៀងចៃដន្ដឯងជួបនឹងកល្យាណារីជនបទម្នាក់កំពុងរៀបលើកក្អមទូលខ្ញុំខំរីសំណាញ់បញ្ចេញបច្ចេកទេសពាក្យឡាត់ខាយនឹងកាយវិការជួយលើកក្អមនេះតែនេះសពតែហាក់ដូចជាអៀនផងខឹងផងហើយមិនទាំងខ្ចីនិយាយស្ដីរកខ្ញុំមួយម៉ាត់ផងខំសួរឈ្មោះយ៉ាងណាក៏នឹងអត់ប្រាប់ឈ្មោះខ្ញុំដែរនំណាចង្អើបងដាហ៊ុនទេទៀតនោះមកហើយចុះបើមិនមេត្តាបើមិនចូលចិត្តឬក៏អណិតទេបងសូមឲ្យអូនគ្រាន់តែប្រាប់បងថាអូនឈ្មោះអីប៉ុណ្ណឹងតែចុះបងអស់ចិត្តណាគុំឆ្លើយថាទីឲ្យសោះណាបងសូមសួរឈ្មោះឲ្យអស់ចិត្តដែរសូមអូនសុំស្នាគុំឆ្លើយថាទេសន្មងបងក្រំសុំស្គាល់អូនត្រឹមតែឈ្មោះសុំតែអ៊ុំកុំបងបងក្តីមេត្តាពីណាក៏នៅតែបណ្ដាដដែលចំពោះខ្ញុំប្រហែលនៅតែអញ្ចឹងមើលទៅអស់សង្ឃឹមគ្រប់យ៉ាងខ្ញុំ
្ញុំក៏សម្រេចចិត្តចាក់ចេញពីទីនោះមកកាន់ភ្នំពេញវិញដោយមានដកជាប់ខ្លះនៅអនុសាវរីយ៍ឆ្នេរកែបសង្ខ្យាបាត់ដំបងនិងដំណាក់ចង្អើមកជាមួយផងមកដល់ភ្នំពេញមិនទាំងបានប្រមាណផងមិត្តខ្ញុំម្នាក់ដែលជាអ្នកនេសាទត្រីបាននាំខ្ញុំទៅធ្វើការនេសាទដើម្បីឲ្យខ្ញុំបានលះហើយលះហើយពីកង្វល់ខ្លះចៃដន្យអីពេលនេះខ្ញុំស្រឡាញ់កូនកមុំចាមនៅជ្រោយច្វាទៀតហើយស្រឡាញ់នាងពេលខ្ញុំបន់ឲ្យតែយប់ឆាប់ខ្ញុំគ្មានទៅខ្វល់អីនឹងរឿងរត់ត្រីសាច់អីទេឈឺពេលខ្លះខ្ញុំចុះពីទូកដើម្បីទៅលួចសួរឈ្មោះនាងពីសំណាក់មិត្តភក្តិខ្លះទៀតឈ្មោះនាងល្អណាស់ពីរស់ណាស់នាងឈ្មោះសូម៉ាលីដែលនៅផ្ទះនាងគេហៅថាសាយ៉ាសាយ៉ាខ្ញុំក៏ប្រសិទ្ធិនាមថ្មីមួយទៀតឲ្យនាងគឺសូម៉ាលីឌីសាយ៉ាខ្ញុំកូនប្រមូលមិនគុណចិត្តឲ្យនាងព្រមណែអ្នកនេសាទត្រីដែលព្រះរាជាលើគូខំផុតសូមាលីឌីសាយ៉ាវលេងបាត់បត់បងលួចមើលស្រីរាល់ពេលកំណត់ក្រោយអត់ស្គងគុណអូនចុះក្រុមគង់វស្សាចូលជន់ក្រនបានយល់ព្រះឥឡូវទាំងត្រឆ្ងាយបង្កទឹកនេះតែនឹងមានការវិវត្តទៅមុខមិនទាន់ទាំងបានប៉ុន្មានផងចំណងចង្រៃចាស់បានមកចន់កែងខ្ញុំទៀតដែររាល់ថ្ងៃកំណត់ខ្ញុំតែងលួចចាំទូកលីងពេលដែលមានចុះមុតទឹកក្រោយថ្ងៃអស់ក្បោះគុតចុះអីឡើយអីឡើយទឹកត្រកឆ្ងាយចាំទៅហើយមានលែងចុះមកទៀតហើយទន្លេមេគង្គមិនគ្នាផ្ដំទីស្នែខ្ញុំទៀតហើយបាក់ចិត្តប្រតិបត្តិបងលួចមើលស្រីរាល់ពេលកំណត់ត្រាយអត់ស្គងគុណអូនចុះក្រុមអាចោជន់ត្រនបានយល់ភ័ក្រឥឡូវទាំងក្រឆ្ងាយបង្កទឹកនេះនេះជ្រោយទូឆ្ងាយកំពុងសំកល់ដោយអស់សង្ឃឹមនិងខុសចិត្តចំពោះព្រឹត្តិការណ៍ទាំងឡាយនៃជួនខ្ញុំដែលចេះតែមានឧបសគ្គមកជ្រៀតជ្រែកគ្រប់ជំហាននោះយ៉ាងណោបាក់គុំរីរងរីរង
ដល់ស្លូតបុតម្នាក់នេះគង់មានគេធ្វើបាក់ចិត្តទៅហើយនោះទីបំផុតអស់ពាក្យនិយាយមិត្តយើងមានតែពាក្យថាទ្រាំរស់នៅកំព្រាក្នុងងារជាបរិសពុះម៉ាយខុន៣តិចចុះនេះហើយរឿងដ៏ក្រឡេកក្រឡេកវល់ក្បងនៃមនុស្សលោកនេះហើយជារឿងផ្ចាននោរបេះខ្ទង់អភពនៃមិត្តកែងឯងចាណូបងចាំតែខ្លាំងបត់ថ្មីប្រឡយពាកងាកសំពងមកលើខ្ញុំខ្លាំងពេកតាមពុតការយំនឹងសើចវាមានរឿងអីដែលគួរឲ្យអស្ចារ្យទេនេះគឺជានិស័យផលកម្មដែលតម្រូវឲ្យយើងជួបគ្នាបានព្រមតែប៉ុណ្ណឹងទេជីវិតរស់នៅត្រូវការសុភ័ណ្ឌនិងភាពរីករាយបើកលៈទេសៈល្អតម្រូវឲ្យហើយគេត្រូវតែធ្វើដើម្បីអនាគតនិងពលិយដ៏ចិញ្ចាច់នៃជីវិតទាំងនេះគឺជាសិទ្ធិរបស់អូនទេណាហើយកុំស្ដាយអូនអីហើយជួយមើលកូនទាំង3ឲ្យអូនផងណាហើយអូនសូមផ្ដាំទៀតថាបើមានញាតិមិត្តគេចង់សើចយំឲ្យគេសើចយំឲ្យអស់ចិត្តចុះសំផ្លាត្រឡំ
ើចិនរីឯមីមានឯងទៅខ្លាយច្រណងក្រៀមក្រអងចង់ធំខ្ញុំទៅងំជុំចិនគួយត្រឡាញ់រួយពេលគ្នារលឹមត្រៃក្តីសងខំនៅឆ្ងាយតានឆ្ងាយគួរតែខ្ញុំណៃទីចិនទាំងនេះចិនថ្មីត្រូវក្តៅក្រហាយទីទៀតតំនឆ្លងតែរៀងរីឯលើប្រែខ្លាយប្រសាទទាំងឡាយដណ្ដើមដោយឈាមលីហើយផ្កាអើយផ្កាត្របែកព្រៃដងក្រំលាចិនក្រៀមក្រំទន់ទន់ដូចកាចិនត្រូវលែងគៀមចង់គៀមខេមរាក៏ត្រូវឬជាចូលរន់ថាកាត្របៃព្រីបកានៃចិនខ្ញុំកំភ្លឺលួនលើក្នុងក្នុងរំជួយតងកាក្នុងក្នុងរំជួយតងការ